យាយក៏អត់ជឿដល់លែងជឿទៅធ្វើម៉េចក៏មិនមកលើកទី1ក៏មិនព្រមលើកទី2ក៏មិនព្រមដល់លើកទី3តារោះល្បិចឃើញតែហ្មងខ្ញុំមិនដឹងចាក់តង់ណាត្រូវស្រាច់ទៅយាយមកឲ្យតាំងថ្ងៃត្រង់តែហ្មងអត់តាទៅម្ដងហ្នឹងគាត់ប្រាប់ថាឥឡូវយាយឯងទៅផ្ទះអត់ខ្ញុំសួរច្បាស់បើទៅក៏ដោយមិនទៅក៏ដោយប្រាប់ឲ្យដឹងយាយថាមិនទៅឯងតាក៏ថាបើមិនទៅខ្ញុំសុំផ្ដិតមេដៃការប្រពន្ធមួយទៀតថាតែប៉ុណ្ណឹងទៅផ្ទះបាត់ស្រាច់តែឆាន់ត្រង់ហើយបាត់យាយឈឹងមិនដឹងទៅឯណាឃើញនៅផ្ទះនោះដែរយាយគាត់ខ្លាចតាយកប្រពន្ធមួយទៀតទៅតាមតាវិញទៅនឹងមកសទ្ធាមិនទាន់លះបង់តែញោមភូមិយោតនេះអត់បានទេតែទៅវត្តលែងមកវិញហើយណែញាតខ្ញុំឥឡូវហ្នឹងថ្មឧទាហរណ៍ប៉ុណ្ណឹងរឿងដែលយើងបានជួបគ្នាជាប្តីជាប្រពន្ធគឺជួបដោយបុណ្យបនយើងដូចគ្នាណាញាតិញោមបានជួបគ្នាអ្នកមានបនតិចជួបជាមួយអ្នកមានបនតិចអ្នកមានបនច្រើនជួបជាមួយអ្នកមានបនច្រើនអ្នកអត់បនសោះជួបជាមួយនឹងអ្នកអត់បនដូចគ្នាឥឡូវញាតិញោមចង់ជួបជាមួយអ្នកមានបនត្រូវធ្វើអីត្រូវធ្វើអីញាតិញោមត្រូវធ្វើបនហើយញោមខ្លះចង់ជួបជាមួយអ្នកធ្វើបុណ្យក៏ប៉ុន្តែគិតតែនិយាយដើមគេគិតតែឆ្លោះគ្នាគិតតែនិយាយគេនិយាយដើមគេទៅអត់ធ្វើបុណ្យជួបជាមួយអ្នកមានបុណ្យដែរញាតិញោមអត់ទេឥឡូវញោមអ្នកភូមិយោតចង់ជួបជាមួយអ្នកមានបុណ្យត្រូវនាំគ្នាធ្វើបុណ្យទៅមែនមែនហើយស្អីគេបុណ្យញោមស្អីគេបុណ្យស្គាល់ទេបុណ្យនៅឯណាអឺណោញោមមិញថាបុណ្យនៅជាមួយម៉ែឪហ្នឹងក៏ត្រូវហើយមួយបុណ្យដែលយើងត្រូវបំផុតគឺបុណ្យឋិតនៅក្នុងចិត្តរបស់យើងមែនទេចិត្តនៅកន្លែងណាយកបុណ្យទៅទុកនៅកន្លែងហ្នឹងប៉ុន្តែចិត្តហ្នឹងមានមិនមែនមានតែបុណ្យទេណាញោមបាបក៏នៅហ្នឹងដែរមែនទេពេលណាដែលញាតញោមស្ដាប់ធម៌និយាយល្អបុណ្យនៅហ្នឹងស្រេចទៅទៅវិញនិយាយដើមគេជាបតិចបដាសាបាបនៅហ្នឹងទៀតមែនមែនណាញាតញោមណាឥឡូវចង់ឲ្យមានបុណ្យនៅជានិច្ចត្រូវនិយាយល្អធ្វើល្អគិតល្អពេលហ្នឹងបុណ្យឋិតនៅក្នុងចិត្តរបស់ញាតញោមជានិច្ចហើយអាហ្នឹងហេតុដែលនាំឲ្យកើតបុណ្យទី2គឺគុណសរណហេតុគុណសរណហេតុហ្នឹងហេតុទី2នាំឲ្យកើតបុណ្យថ្ងៃហ្នឹងហើយដល់ទី3នោះសង្វេគ្គសរណហេតុហេតុទី3គឺបានសេចក្តីថាការភ័យតក់ស្លុតណែញាតញោមអ្នកភូមិយោតនឹងភ័យរឿងអីជាងគេរាល់ថ្ងៃញាតញោមភ័យរឿងអីជាងគេណែញោមគាត់ថាភ័យរឿងទឹកមិនឡើងមកបានអីធ្វើស្រូវណាអាហ្នឹងភ័យមួយអ្នកខ្លះភ័យខ្លាចក្រអ្នកខ្លះភ័យខ្លាចមុខមិនស្អាតខំទៅម៉ាស់សាខំទៅលាបម្សៅខំទៅកែសម្ផស្សអ្នកខ្លះទៀតភ័យខ្លាចក្រខំប្រឹងទៅជន់កកគេទៅរឹបអូសទៅលួចទៅប្លន់ទៅឆក់ទៅកដៀតគេមកអ្នកខ្លះទៀតភ័យរឿងអីផ្សេងផ្សេងអញ្ចឹងទៅណាញាតញោមមែនទេប៉ុន្តែភ័យដែលយើងធំជាងគេនៅក្នុងទីនេះញោមខ្លះក៏ថាភ័យខ្លាចស្លាប់ភ័យអត់ញាតញោមបាច់ភ័យទេភ័យក៏ស្លាប់មិនភ័យក៏ស្លាប់ដែរមែនទេពីព្រោះនៅក្នុងពុទ្ធសាសនាមានគាថាមួយព្រះអង្គសម្ដែងថាសត្វលោកទាំងឡាយស្លាប់ហើយផងស្លាប់ហើយផងជីដូនជីតាមកកងញាតសដានរបស់យើងនឹងស្លាប់មកមិនដឹងប្រមាណ100,000ជំនាន់ប្រព័ន្ធជាតិមកហើយ
នឹងស្លាប់ហើយហើយប៉ុន្តែមួយទៀតសត្វទាំងឡាយទាំងពួងកំពុងនឹងស្លាប់ផងឥឡូវហ្នឹងក៏មានអ្នកកំពុងទៅស្លាប់ដែរញាតិញោមហើយព្រះអង្គសម្ដែងមកគៀតថាចុងក្រោយតើសត្វទាំងឡាយទាំងពួងបំរុងនឹងស្លាប់ផងអ្នកណាខ្លះបំរុងញាតិញោមអ្នកណាខ្លះអ្នកបំរុងស្លាប់ទាំងអស់គ្នាហ្នឹងឯងមិនតែចាស់ទេញោមក្មេងនឹងស្រួលបំរុងជាងចាស់ទៅទៀតពីព្រោះស្រុកឥឡូវម៉ូតូសត្វអង្គវិយាអស់ហលីងវិញមិនទៅមុនចាស់មែនទេញាតិញោមឥឡូវហ្នឹងអ្នកបំរុងស្លាប់គឺមនុស្សប្រមាណជាង7000លានអ្នកលើពិភពលោកនេះគឺបំរុងស្លាប់ទាំងអស់អត់តែអាត្មាមួយអង្គទេណាញាតិញោមថាអញ្ចឹងទៅណាញោមថានឹងត្រូវនៅម្នាក់ឯងបានចង្ហាន់អីឆាន់ហ្នឹងនិយាយរួមទៅគឺបំរុងស្លាប់ទាំងអស់អត់មានសល់សំបីតែម្នាក់រួមទាំងថងកថាកំពុងសម្ដែងធោះកោកកោកនឹងផងដែរមែនមែនហើយចាប់បើយើងបំរុងទៅអញ្ចឹងយើងធ្វើអ្ហ្មាច់អញ្ញាតញោមគិតភ័យទៅធ្វើយន់ធ្វើកថាមុនអាគមអោមអាមការពីអីអញ្ញាតញោមហ៎អត់មានទេព្រះពុទ្ធព្រះអង្គសម្ដែងថាសត្វទាំងឡាយកាលណាបភ័យខ្លាចស្លាប់ហើយនាំគ្នារត់ទៅរោភ្នំរោចាត់ដីរោវត្តអារាមរោទីពឹងផ្សេងផ្សេងគ្នាក៏ប៉ុន្តែទីពឹងទាំងនោះមិនមែនជាទីពឹងដ៏ខ្សែមទេមិនមែនជាទីពឹងដ៏ឧត្តមទេហើយចាឥឡូវទីពឹងអីប្រសើរជាងគេញាតិញោមទីពឹងអីញាតិញោមទីពឹងព្រះពុទ្ធពធប្រសងញាតិញោមសូត្ររាល់ថ្ងៃណាណត្ថិមេសរណង្គអញ្ញង្គមែនទេវត្ថុដតីជាទីពឹងទីរលឹកស្មើដោយជីវិតក្រៅអំពីប្រពុតអត់មានទេមិនអញ្ចឹងសោតអញ្ចឹងមកពីវត្តមកដល់ជឿគ្រូទាយនេះធ្វើបង្អើយមែនទេញាតិញោមហ្នឹងអ្នកខ្លះសោតអញ្ចឹងសោតមកពីតាក់សោតមកពីវត្តមកអញ្ចឹងក៏ប៉ុន្តែដល់ផ្ទះជឿគេណាណៃនោះប៉ុន្តែញាតិញោមអ្នកភូមិយោតនេះមែនអញ្ចឹងទេអាត្មាឧទាហរណ៍អ្នកកលែងផ្សេងទេហ្នឹងហើយសរុបសេចក្តីមកចុងក្រោយសង្វេគសរណៈហេតុនឹកឃើញតើអើនៅជីវិតរបស់សត្វទាំងឡាយកើតស្លាប់កើតហើយស្លាប់ទៅវិញជាធម្មតាគ្មានវត្ថុអ្វីមករារាំងការពៀមិនឲ្យសេចក្តីស្លាប់នេះមកបៀតបៀនមិនបានទេត្រូវតែស្លាប់គ្រាន់តែមុននិងក្រោយតែប៉ុណ្ណោះហើយព្រះពុទ្ធព្រះអង្គសម្ដែងថារូបរាងកាយរបស់យើងប្រៀបដូចជាស្លឹកឈើទុំមានពណ៌លឿងញាតិញោមដែលឃើញស្លឹកឈើទុំពណ៌លឿងឯណាវាទៀងតែជ្រុះចាក់តងចាក់មែកជីវិតរបស់យើងទាំងក្មេងទាំងចាស់ទៀងតែនឹងស្លាប់ទាំងអស់គ្នាតែនឹងទេតែវារឿងស្លាប់ទៅញាតិញោមមុខជួរអត់ហើយភ័យហ៎ញាតិញោមមិញឆ្លើយថាភ័យសួរម្ដងហើយឥឡូវថាមិនបាច់ភ័យទេព្រះពុទ្ធព្រះអង្គសម្ដែងថាភ័យរឿងស្លាប់មិនបាច់ភ័យទេតែភ័យបំផុតគឺភ័យអត់បន់អាហ្នឹងបានសំខាន់មែនទេពីព្រោះហេតុអីបានថាភ័យអត់បន់ព្រះអង្គសម្ដែងថាមនុស្សយើងទាំងឡាយតែងមានបន់ជាទីពឹងបន់ហ្នឹងតែញ៉ាំងសត្វឲ្យតកើតក្នុងទីឧត្តុង្គឧត្តមសំគួបន់ហ្នឹងតែញ៉ាំងសត្វឲ្យតកើតក្នុងទីដ៏ខ្ពង់ខ្ពស់បនញ៉ាំងសัตว์ឲ្យកើតយ៉ាងទៀបត្រឹមមនុស្សដែរប៉ិនមនុស្សខ្លះកើតឲ្យអត់ធ្វើបនប្រសើរទេញាតិញោមអាហ្នឹងអ្នកប្រាជ្ញលោកលើកឡើងថាសត្វស្វាស៊ីស្វាយមិនស្ដាយក្របថ្មាតស៊ីសាក់សពមិនចិនណាយ
ជនពាលមិនងាយឆ្អែតនឹងកាមទាំងឡាយបណ្ឌិតមិនងាយឆ្អែតធម្មាសត្វស្វាស៊ីស្វាយអត់ស្ដាយគ្រាប់បានន័យថាវាស៊ីទាំងគ្រាប់ផុតពូជណាញាតិញោមហើយញោមញោមទាំងអស់បានកើតមកជាមនុស្សមានលាច់ស៊ីម៉ាក់សដេស Volvo Long Cruiser អីណាមានភូមិមកគ្រឹះមានវិឡាមានដីប្រមាណ100ហិកតាមានផ្ទះមានឡានក៏ប៉ុន្តែអត់ដែលធ្វើបុណ្យនេះជួបមុខលោកអីសាឌឺដាក់លោកទៀតអញ្ចឹងណាញាតិញោមសួរថាហ្នឹងស៊ីពូជបនផុតដែរអត់ញាតិញោមផុតពូជបនហើយមានតែជាតិដឹងឯជាតិក្រោយអាវង្សសេរោហ៎អាវង្សសេរោអុតធាំងប៉ាតូបានន័យថាក្បាលចុះក្រោមជើងឡើងលើហើយញាតិញោមគ្មានអីជាទីពឹងទៀតទេពីព្រោះទ្រព្យសម្បត្តិនឹងការពារបានត្រឹមតែនៅរស់តែប៉ុណ្ណឹងទេមែនមែនណាញាតិញោមមើលតើលោកតាសុងធីហ្នឹងទៅបានណាញាតិញោមមានយកអីទៅខ្លះអត់ទេសំបីតកដាក់ក្នុងមាត់ហ្នឹងក៏ព្រះអគីគេមកឲ្យយកទៅដែររូបរាងកាយសំខាន់ប៉ុណ្ណាក៏មិនអាចយកទៅបានដែរអ្វីដែលយើងយកទៅបានគឺមានតែបុណ្យហើយនិងបាបតែប៉ុណ្ណោះណាឥឡូវនឹងញាតិញោមធ្វើបុណ្យបានប្រមាណបាបបានប្រមាណក៏បានបុណ្យបានបាបហ្នឹងគឺជាគ្រឿងអាស្រ័យញាតិញោមតេរឆានព្រួយប្រានលំបាករស់ទោះបានដាក់ពុះខ្លះក៏ដោយក្តីសុខតែងមានយ៉ាងខ្សត់ខ្សោយប្រុសផលប្រគល់ឲ្យទៅតាមកម្មស្រុកមនុស្សស៊ីចុះរស់មិនយូរគុណគូកំរបាន100ឆ្នាំកើតចាស់ឈឺស្លាប់មានជាប្រចាំបញ្ញកម្មគួស្អាងឲ្យបានស្អាតស្រុកទេពសម្បូរបែបបែកកាមគុណទេពណាលងសុនគង់ផ្លាត់ផ្លាតទេពណាមានបញ្ញាមិនប្រមាទទេពនោះហៅស្អាតជាតិឧត្តមស្រុកព្រំជាជំរំអ្នកបនខ្ពស់មិនបាច់ស៊ីចុះរស់សុខុមកើតដោយឈាននៃចិត្តដែលខិតខំតែគង់ជាខ្ញុំនៃតណ្ហានៅពៀនតែងមានជាប្រកាសកំណត់ត្រង់ចាប់នៅបញ្ហាកិលេសមិនឆេះក្នុងទីណាទីនោះហៅថាព្រះនិព្វានបើយើងមិនតន់ដល់ព្រះនិព្វានទេញាតិញោមអើយកិលេសនឹងនៅតែតោងនៅតែទៀមនៅតែជាប់ខ្លួនយើងទៅជានិច្ចចឹងហើយញាតិញោមត្រូវតែរៀនលះកិលេសនឹងបន្តិចម្ដងបន្តិចម្ដងឥឡូវនឹងលះបានប្រមាណអ្នកឯងញាតិញោមកាលពីមិនទាន់ទៅវត្តខឹងនៅ10តាំងពីទៅវត្តស្រាច់តែខឹងនឹងឡើងពី10ដេចគុណមែនទេញាតិញោមអត់អញ្ចឹងទេណាកាលតែមិនទាន់ទៅវត្តនោះកូនថាបន្តិចបន្តួចមុខកញ្ញៅកញ្ញៅស្រាច់តែបានស្ដាប់ធម៌ដេចគុណឬគេស្ដីឲ្យអញ្ញឹមណែអានឹងបន់ច្រើនមែនទេណាបណ្ណយាយខ្លះថាតាំងតែពីសិល5ដូចនៅស្លូតដល់ឡើងសិល8លែងមាត់រអណាទាំងអស់ឲ្យដល់សិលធំពេកទៅណាញាតិញោមក៏ប៉ុន្តែពុទ្ធព្រះអង្គសំដែងថាធម៌ព្រះសម្មាសម្ពុទ្ធបើយើងប្រតិបត្តិធម៌គឺដាក់នៅអាញា3នឹងចុះអាញា3នឹងទី1លោភៈទី2ទោសៈទី3មោហៈប៉ុន្តែ3នឹងញាតិញោមមិនទាន់ដាក់អស់ទេមែនទេញោមណានៅខ្លះអត់នៅខ្លះຕົកតវ៉ាជាមួយកូនຕົកតវ៉ាជាមួយចៅមានញោមខ្លះក៏ថាអញ្ចឹងអាអាត្មាថាចុះចាំបាច់តវ៉ាទៅអីលះឲ្យអស់ទៅថាទេមិនព្រមទេຕົកវាខ្លះនេះនៅសំតវ៉ាຕົកខ្លះទៀតណាប៉ណ្ណញោមចាស់បនថ្ងៃហ្នឹងមហិសតបមហិសតបមុខហ្នឹងលះឲ្យអស់ទៅញោមកុំຕົកមែនមែនញាតិញោមលោភៈទោសៈនឹងអ្នកប្រាជ្ញលោកសំដែងថាគេចិញ្ចឹមសត្វឆ្កែគង់ចោររអាបើចិញ្ចឹមសត្វឆ្មាគេបង្ការសត្វកណ្ដោច
ចោះចិញ្ចឹមលោភៈតោសៈមោហោដូចចិញ្ចឹមចោលទុកបកើតភ័យអញ្ចឹងឥឡូវញោមកុំទុកវាលះបង់ឲ្យអស់ទៅបានសួរដូចគុណមើលអស់ហើយនៅញាតញោមអត់ហ៊ានសួរណាតាមពិតបកថុចជនយើងមិនទាន់អស់ដូចគ្នាក្រាន់តែតិចនឹងច្រើនតែប៉ុណ្ណោះមែនមែនញាតញោមមើលញោមណាឈប់អញ្ញឹមឈប់សើចឈប់ភ័យឈប់អរនឹងអស់លីងហើយប៉ុន្មានភូមិនឹងមានអស់ហើយចឹងនៅញោមតាន់មានទេមើលតែគោលន់គ្រឿងមកអត់មានកំរើកអីបន្តិចនឹងអស់ហើយលីងហើយប៉ុន្តែញោមឯណាកាន់តែលឺផាំងមកលោតជើង3ជើង4កាន់តែគេដុតក៏ជ្រួចនឹងលោតឲ្យភ្ញាក់នឹងមកពីយើងនៅភ័យព្រោះព្រះអង្គសម្ដែងថាភ័យកើតអំពីស្រឡាញ់យំក៏កើតពីស្រឡាញ់ដែរជឿអញ្ចឹងហ៎បើយើងស្រឡាញ់តិចទុកតិចស្រឡាញ់ច្រើនទុកច្រើនបើអត់ស្រឡាញ់សោះគ្មានទុកអីបន្តិចមែនមែនញាតិញោមហើយញាតិដតីស្លាប់មែនញាតិយើងញាតិញោមយំអត់អត់យំទេមែនញាតិផងមានអីត្រូវយំហើយចាស់បើញាតិយើងយំហើយហើយញាតិញោមពាក់មាសមកតលឹងមកខាងមកតលឹងមកខាងបាត់ស្ដាយហើយញាតិញោមស្ដាយហើយចាស់បើពាក់អាដេញដែកធម្មតានឹងបាត់ទៅស្ដាយអត់ថាអត់ស្ដាយទេព្រោះវាអត់ស្រឡាញ់មែនទេអញ្ចឹងអាស្រឡាញ់ហ្នឹងវាកើតមកអំពីភ័យហ្នឹងកើតមកពីស្រឡាញ់សោកហ្នឹងក៏កើតមកពីស្រឡាញ់ហើយឥឡូវញាតញោមស្រឡាញ់អីជាងគេមកឆ្លើយត្រង់មកញាតញោមស្រឡាញ់អីជាងគេរងៃស្រឡាញ់ខ្លួនឯងអឺឲ្យដល់ស្រឡាញ់ខ្លួនឯងអញ្ចឹងទៀងតែនឹងຕົកឲ្យព្រោះថ្ងៃណាមួយខ្លួននេះនឹងត្រូវស្លាប់មែនទេញាតញោមប៉ុន្តែស្រឡាញ់ខ្លួនក៏ក្រន់បើដែរពីព្រោះត្រូវការពៀខ្លួនជៀសចេញអំពីអបាយភូមិទាំង4ញញុំស្គាល់អបាយភូមិ4អត់អបាយភូមិ4អបាយមុខ4អបាយមុខនាំឲ្យតកើក្នុងអបាយភូមិអបាយភូមិមាននរកប្រេតអសុរកាយតិរិឆានហើយបើញាតញោមម្ដាលទៅដល់នរកម្ដាលទៅដល់ប្រេតមើលត្រឹមតតិរិឆានហ្នឹងទៅដឹងហើយញាតញោមតែរឆានបើគេបោះពេជ្រទៅម្ដុំប៉ិនកភូនជើងសណោះអីវារត់អត់ងាកក្រោយទេហើយបើគេបោះដុល្លារទៅ100,000ដុល្លារសណោះនឹងនាំគ្នារត់ចែកជើងគ្នាអត់មើលទេតែបើបោះដុំឆ្អឹងទៅប៉ិនកភូនជើងឲ្យសិតតែឆ្អឹងអត់សាច់សោះវារោមគ្នាតដើមគ្នាសណោះនឹងសម្គាល់ថាឆ្អឹងនឹងមានតម្លៃណាស់មែនមែនអញ្ញាតញោមហើយអ្នកអត់បននឹងសម្គាល់ថាមាសប្រាក់លៀបសការៈយសស័កសសើនឹងមានតម្លៃណាស់សិលទៀនវាគ្មានតម្លៃទេមែនមែនអានឹងអ្នកអត់បនណាហើយញោមខ្លះថាទេកណាស្រឡាញ់សិលណាស់អត់ចាំមើលថ្ងៃគេចែកណោយទៅសុំសិលប្រមាណអ្នកស្រាប់តែដល់ចាំថ្ងៃចែកណោយគេទៅយកណោយអស់លីងទៅសុំសិលអស់លីងនៅសល់តែ2អ្នកយួរចានស្រាក់ទៅងើកងើកទៅអាត្មាថាណេះសល់2អ្នកហ្នឹងដែរថ្ងៃសិលហ្នឹងឯងហើយញោមនឹងថាទេអត់សល់ទេក៏មកឈឺជើងនេះកុំអីមិនមកទេបើឈឺជើងទៅមិនរួចគេមកឲ្យមកទៅអាលីងហ្មងញោមគ្មានសល់មួយសោះហើយអញ្ចឹងលោកទេសនាសិតតែអួតឯងហ្នឹងអូមិនទៅស្ដាយទេមណោយនោះក៏ប៉ុន្តែលឺសូមណោយអាលីងទៅអស់ទៅក៏ប៉ុន្តែអាត្មាមិនទៅហាមថាមិនឲ្យយោទេក៏ប៉ុន្តែអាត្មាឧទាហរណ៍ថាសត្វទេរឆានហ្នឹងអត់ស្គាល់ហេតុចម្រើនអត់ស្គាល់ហេតុវិនិច្ឆ័យទេឥឡូវនឹងញាតញោមចិត្តកាន់បិណ្ឌនឹងត្រូវដឹងអំពីហេតុចម្រើនហេតុវិនិច្ឆ័យហេតុចម្រើនព្រះអង្គសម្ដែងនៅក្នុងមង្គល38ប្រការមានចេះខ្លះហើយនៅញាតញោម
មង្គល38ប្រការហ្នឹងព្រះអង្គសម្ដែងថាការបំរើម៉ែការបំរើឪគឺជាមង្គលដ៏ឧត្តមហើយកូនណាចង់បានមង្គលបំរើម៉ែឪដល់មុនកាន់បិណ្ឌនឹងជូនម្នាក់មលៀនម្នាក់មលៀននោះចាំមើលវត្តនឹងគ្មានទំនេរទេញាតិញោមលោកឯនោះដឹងបាញ់ហើយនំបចុកវិលក្បងហ្នឹងអូម៉ែនេះសិតម្នាក់មលៀនទៅហើយហើយក៏ប៉ុណ្ណាដល់ចិត្តភ្ជុំនឹងកូនគេអត់ជូនយាយអត់លុយលោកឯនោះក៏អត់មានស្អីឆាន់ក៏តគ្នាអញ្ចឹងដែរមែនមែនញាតិញោមអាត្មាសណោះយាយមួយនោះកូន7នាក់ដល់ខែកាន់បិណ្ឌគេមកទាំងអស់ជុំគ្នាក៏ប៉ុណ្ណាម៉ែឪនោះកំពុងអង្គុយសម្រក់ទឹកភ្នែកដល់ទៅវាជុំគ្នាវាដាក់អស់ពី3 4 5កេះរួចអស់ពីកេះឡើងធាក់អស់ពីធាក់ឡើងជន់កវាឆ្លោះគ្នាជាប់គុកជាប់ច្វាក់ចូលដល់ប៉ុស្តិ៍ប៉ូលីសនោះទាំងអស់អាកូនគេគេមកគេសបាយគេសើចម៉ែឪគេអញឹមដឹកម៉ែដឹកឪទៅវត្តឯងឯនេះដឹកម៉ែដឹកឪទៅប៉ោះប៉ូលីសទៅស្រូចទឹកផ្ដាច់ឲ្យកូននៅប៉ោះប៉ូលីសនោះអូបើមិនទៅស្រូចឲ្យវាឯណាបើប៉ូលីសគេចាប់យកទៅអត់ហើយអាត្មាថាកូននេះមកខែអដូវភ្ជុំបិណ្ឌមិនមកឲ្យម៉ែឪសបាយទេមកឲ្យម៉ែឪឆាប់ស្លាប់ត្មងទេញាតិញោមមែនមែនអត់អ្នកខ្លះទៅទៀតថាយាយនឹងគាត់មានកូនច្រើនអាកូនវាមិនដឹងគុណដល់មានយាយមួយទៀតពីអ្នកតាគ្មានកូនមកក្រាបគេសតញោមតាលខែភ្ជុំមិនកំសត់ដែរគ្មានកូនក៏ប៉ិនញាតអ្នកស្រុកគេហុចគ្រប់គ្នាទៅវត្តបបោចង់អ្នកខ្លះលើសអ្នកខ្លះមានកូនអត់ដឹងគុណម៉ែឪទៅទៀតនេះវាអញ្ចឹងហើយឥឡូវនឹងញោមចិត្តកាន់បិណ្ឌចិត្តភ្ជុំចិត្តកឋិនជាពិសេសចិត្តកាន់បិណ្ឌអញ្ចឹងមើលថាចង់ឲ្យម៉ែឪទៅវត្តញឹកឲ្យលុយច្រើនដល់ដឹងទៅហើយមែនមែនញាតញោមហ្នឹងហើយឲ្យទៅប៉ណ្ណលឺសូរអញ្ចឹងតិចទៅលក់គោលក់មាន់លក់ជ្រូកអស់ឲ្យគាត់នឹងវោទៀតថាមកវិទ្យគុណមកទេសនាប្រាប់អញ្ចឹងមានប៉ុណ្ណាឲ្យប៉ុណ្ណឹងទៅណាស់ញាតញោមតាមអ្វីដែលយើងមានធ្វើទៀនតាមកម្លាំងទ្រពលើហួសមិនគាត់ដែលខ្លួនមាននាំឲ្យខឹងក្រោយនឹងខូចទៀនចំណាយធនធានអត់បានផលទេអត់ឯងចង់បានប៉ុនមានញោមមួយនោះធ្វើប៉ុនបច្ច័យ4ប៉ុណ្ណានៃកូនគេធ្វើឲ្យកាលដែលមុនធ្វើបច្ច័យ4ឲ្យនឹងកូនគេសួរថាម៉ែឯងមានលុយប្រមាណតើអញមានលុយណាបើម្ដាយធ្វើអីផងខែចូលឆ្នាំគេជូន20000ទុក30000ទុក40000ទុកម្ដាយហ៊ានទិញអីអាប៉ុនក៏មិនចូលទិញអីក៏មិនទិញទុកតែក្រុមខ្នើយហើយដល់ថ្ងៃមួយខ្នើយវាចាស់កូនគេយកទៅដុតចោលអស់អាលីងចាប់ទៅញោមអត់មានយាយមួយទៀតបានគេយកទៅដុតចោលអញ្ចឹងទៅយាយនឹងអុយយំដល់ម៉ងស្ដាយខ្នើយកូនគេថាស្ដាយទៅអីខ្ញុំទិញថ្មីជូនមកកំ ple ណាអញមិនស្ដាយទេខ្នើយហ្នឹងអាស្ដាយលុយនៅហ្នឹងកាលពីភ្ជុំ20000ដាក់ហ្នឹងកឋិន30000ដាក់ហ្នឹងនៅមូលហ្នឹងទាំងអស់ឥឡូវឆេះខ្ទេចហើយបានអីទៀតឥឡូវញោមឯងកុំយកទៅវិចអញ្ចឹងមើលតែកូនគេជូនដាក់បាញ់ហើយមួយចានពឹបដាក់នំបចុកដាក់អីក៏ចេះតែហូបឲ្យហើយទៅតន់នៅហូបបានមែនទេប្រយ័ត្នដល់កំពុងក៏ដេកទៅលេបលែងចូលស្ដាយហ៎ហើយដល់ស្ដាយធ្វើភ្នែកភ្លឹះភ្លឹះហើយដល់ធ្វើភ្នែកភ្លឹះភ្លឹះយកតាណាមកាត់ប្រកេនលោកទៀតចំណាញ់អាត្មាឯនេះដែរឥឡូវនេះញោមកំអោយអញ្ចឹងនៅហូបកើតនាំគ្នាហូបទៅហើយកូនខ្លះធ្វើបន់បច្ច័យ4ឲ្យម៉ែធ្វើបន់បច្ច័យ4ឲ្យឪអ្នកស្រុកនេះអាត្មាមិនដឹងថាធ្វើយ៉ាងម៉េចទេប៉ុន្តែកន្លែងខ្លះដែលអាត្មាធ្លាប់ទៅនោះគេធ្វើបន់បច្ច័យ4ឲ្យមុននឹងគេស្រោចទឹកឲ្យម៉ែគេជូនបាយទឹកឲ្យម៉ែគេជូនក៏អាវឲ្យម៉ែហើយគេសុំកម៉ាទោសថាម៉ែអើយខ្ញុំធ្លាប់ធ្វើខុសជាមួយម៉ែជេរឆ្លោះទាស់ជាមួយម៉ែទាំងបាម៉ានម៉ែចិញ្ចឹមខ្ញុំមកប្រមាណឥឡូវនឹងកូនស្រោចទឹកឲ្យម៉ែឯងម្ដងជូនខោអាវមកកាភ្លេលុយ40000សុំឲ្យរួចគ្នាទាំងអស់ទៅណាម៉ែណា
គេសុំអញ្ចឹងហ៎រួចអត់ញាតិញោមកូនខ្លះគេសុំរួចអញ្ចឹងណាហើយដល់អ្នកខ្លះទៀតធ្វើបុណ្យបច្ច័យ4ឲ្យម៉ែធ្វើបាយបុណ្យបច្ច័យ4ឲ្យឪគាត់ណាត់ធ្វើឲ្យពឹបឆ្លោះគ្នាទឹងអាខ្លះចែកម្ហូបស្មើគ្នាចែកបន្លែស្មើគ្នាសន់លុយចែកស្មើគ្នាឆ្លោះគ្នាពេញហ្នឹងបានបុណ្យទេញាតិញោមអត់ទេអ្នកខ្លះធ្វើបុណ្យបច្ច័យ4ឲ្យម៉ែធ្វើបុណ្យបច្ច័យ4ឲ្យឪកាលដែលបុណ្យបច្ច័យ4សិតលុតជង្គង់លើកបាយជូនម៉ែសិតទៅហែម៉ែកលឹងបោះស្បុកហើយលើកដាក់លើបោះស្បុកឲ្យស្រោចទឹកទៀតដល់ចាប់បនទៅទឹកទៅក្នុងពីងតែមិនតណក់ក៏គ្មានផងអាហ្នឹងបានបនទេញោមអត់បានបនទេហើយមានកូនខ្លះទៅទៀតម៉ែអ៊ូនៅរស់ឃ្លានអើយឃ្លានអត់មានដែលឲ្យអីសោះអត់មានដែលជូនអត់មានដែលឲ្យទេឥឡូវញាតញោមគាត់នៅរស់នឹងឲ្យទៅអ្នកស្លាប់ប្រកេនលោកឧទ្ទិសទៅតែនៅរស់នឹងជូនគាត់ទៅឃ្លានអីឲ្យនឹងទៅណាញាតញោមកូនខ្លះសុំធ្វើបច្ច័យ4ម៉ែថាមិនបាច់ធ្វើទេកូនសួរថាម៉េចក៏មិនបាច់ធ្វើចុះបើរាល់ថ្ងៃអញបិលឲ្យប្រហុករាល់ថ្ងៃឯងចាំបាច់ធ្វើបច្ច័យ4នេះទៀតឥឡូវបើចង់ធ្វើបច្ច័យ4ឲ្យអញស៊ីឲ្យឆ្អែតទៅម៉ែថាអញ្ចឹងណាកូនគាត់ថាម៉ែឯងចេះគិតអញ្ចឹងបាទកូនគ្មានមុខគ្មានមាត់អីគេគេធ្វើបន់នឹងមិនមែនចង់ឲ្យម៉ែឆ្អែតទេណាគេធ្វើបន់ចង់បានមុខគេតែមែនទេញាតិញោមស្រាប់តែគេធ្វើបន់នោះគេដាក់អាខោនផងដាក់អកកេះផងដុតក៏ជួយផ្អើលគូអមភូមិញោមស្រាប់តែដល់ចាប់បន់ម៉ែនោះទឹកត្រីទឹកស្អ៊ីវទឹកត្រីទឹកស្អ៊ីវមើលទៅមុខទៅជាដៀងដបអត់ហើយហើយចេះសុំម៉ែអើយម៉ែសុំឲ្យម៉ែអាយុវែងអាយុវែងមកពីណាបំបិលរហូតតែអញ្ចឹងណែបច្ច័យ4ហ្នឹងអត់ល្អមើលមិនទទួលយកបានទេឥឡូវនេះសរុបសេចក្តីខ្លីមកបុណ្យខួបគម្រប់7ថ្ងៃធ្វើថ្ងៃនេះគឺមានប្រវត្តិដើមមកមាន3ផ្នែកញោមចេះអស់នៅបុណ្យ7ថ្ងៃហេតុអីបានគេធ្វើ7ថ្ងៃបុណ្យ2ថ្ងៃអីអត់ធ្វើទេហេតុអីបានធ្វើ7ថ្ងៃញាតិញោមអត់អត់ដឹងមិនគេចេះតែនាំគ្នាធ្វើណាញាតិញោមធ្វើតតគ្នាណែអាធ្វើតតគ្នានឹងអត់ស្រួលទេមានញោមមួយក៏សួរថាម៉េចក៏ធ្វើបន់ឲ្យម៉ែថាមកពីឃើញម៉ែធ្វើបន់ឲ្យម៉ែគាត់អញ្ចឹងដែរបាទកណាស់ធ្វើឲ្យដែរទៅអីក៏សួរថាម៉េចក៏ធ្វើបន់ឲ្យម៉ែថាមកពីមកភូមិយោតនឹងគេធ្វើឲ្យគ្រប់គ្នាបើអត់តកណាខ្មាស់គេហើយសួរមួយទៀតថាម៉េចក៏បានទៅធ្វើបន់ឲ្យម៉ែថាមកពីម៉ែកណានៅមានស្រែគ្រាន់ច្រើនដែរចៃលួងចិត្តទៅក្រែងគាត់ចែកបន្ថែមណែអានឹងធ្ងន់ណាស់3នឹងអត់បានប្រយោជន៍ទាំងអស់ញោម3នឹងអត់បានទេអញ្ចឹងបុណ្យដែលយើងធ្វើអាត្មាបច្ចៈមិញថាដោយហេតុ3សទ្ធាគុណនិងសង្វេគ3នឹងដែលយើងធ្វើបុណ្យបានណាប៉ុន្តែញាតិញោមធ្វើបុណ្យ7ថ្ងៃតាមក្បួនព្រហ្មញ្ញសាសនាគេថាអ្នកស្លាប់ហើយគ្រប់7ថ្ងៃមានព្រលឹងត្រឡប់មកវិញនឹងតាមព្រហ្មញ្ញឯណាញាតិញោមព្រហ្មញ្ញសាសនាថាស្លាប់ហើយមានព្រលឹងយើងណែដល់ស្លាប់7ថ្ងៃបានដឹងខ្លួនថាស្លាប់អាហ្នឹងតាមព្រហ្មញ្ញសាសនាដល់តែដឹងខ្លួនថាស្លាប់វិលមកវិញឃើញកូនឃើញចៅស្រែកហៅកូនចៅអាកូនឆ្លើយប្រពន្ធមិនតបានដឹងថាអូខ្លួនឯងស្លាប់ដល់ស្លាប់ទៅអញ្ចឹងយើងធ្វើបន់ថ្ងៃហ្នឹងឧទ្ទិសជូនទៅបានតកើតទីសុខដងដំទៅអាហ្នឹងតាមបែបព្រហ្មញ្ញសាសនាដល់តាមពុទ្ធសាសនាមកកន្លែងទៀតនិយាយពីភិក្ខុមួយអង្គញាតិញោមភិក្ខុមួយអង្គហ្នឹងបង់សពោថ្មីស្អាតលោកកំពុងតបង់អញ្ចឹងលោកឃើញសពោលោកស្រឡាញ់សពោហ្នឹងណាលោកកំពុងសរសើរថាសពោហ្នឹងស្អាតហើយបើសិនតែក្រងហើយដើរទៅផ្ទះអ្នកស្រុកមិនដឹងតែអ្នកស្រុកហ្នឹងគេសរសើរអាត្មាមិនទេស្រេចតែកំពុងគិតអញ្ចឹងសកុតបាត់ទៅញោម
ដល់សកុតទៅទៅកើតជាចៃនឹងសពើហ្នឹងអ្នកញោមអញ្ចឹងបានថាពេលអ្នកចិត្តស្លាប់ហ្នឹងគេតែងទៅយកប្របត់ចងជុំវិញកុំឲ្យឃើញអីទាំងអស់ឲ្យឃើញតែព្រះនឹកឃើញតែព្រះឃើញបុណ្យទៅកើតឋានសួគ៌ហើយចាប់បើយើងអត់ដែលសោតធွာសោតឃើញព្រះហែញាតិញោមមិនដែលបានអីឃើញព្រះបើមិនដែលទិញធွာផងមួយថ្ងៃមួយថ្ងៃគិតតារោស៊ីមួយថ្ងៃមួយថ្ងៃគិតតារឿងនេះរឿងនោះមិនដែលគិតធွာមិនអាចឃើញធွာបានទេក៏ប៉ុន្តែមានរឿងនឹងមួយភិក្ខុមួយអង្គនឹងញាតិញោមស្រាច់ដល់ទៅពេលលោកសកុតទៅតកើតជាចៃនឹងជពោនឹងភិក្ខុដតីអង្គដតីក៏គិតថានឹងមានបំណងយកជពោនឹងចែកគ្នាអង្គខ្លះយកអត្តខុតអង្គខ្លះយកសង្កដីអង្គខ្លះយកជពោព្រះសម្មាសម្ពុទ្ធមហាតាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយមិនអាចចែកសពោគ្នាបានទេពីព្រោះចៃនៅក្នុងសពោវាកំពុងតែរត់ទុលតែលទុលតែលតែហ៊ានទៅយកខឹងហ្នឹងពួកកំពុងហួងហែងណាញាតិញោមដល់តែអញ្ចឹងទៅព្រះអង្គថាចាំគ្រប់7ថ្ងៃចាំយកជពោនឹងទៅចែកគ្នាទៅហើយសួរថាបបិទ្ធព្រះអង្គហេតុអីបានអញ្ចឹងថាមនាលភិក្ខុទាំងឡាយភិក្ខុដែលសគត់បាញ់មិញហ្នឹងឥឡូវហ្នឹងមកកើតជាចៃនឹងជពោហ្នឹងដល់តែគ្រប់7ថ្ងៃចៃហ្នឹងវាអត់អីស៊ីងាប់បាត់ទៅតកើតឋានសួគ៌យកជពោចែកគ្នាទៅបានបនបយោកំពុងតាសគត់ហើយភ្លៀងហ្នឹងរឹតតបាបទៀតតែប៉ុន្តែឥឡូវនេះញាតិញោមបោះខ្មោចមានណាចង់បានទេមែនទេខោអាវខ្មោចគេឲ្យញាតិញោមយកអត់ឲ្យតែបោះខ្មោចអត់យកទាំងអស់មែនទេញាតិញោមចាប់បើដុល្លារលុយដុល្លារ10000ដុល្លារបោះខ្មោចយកឯងមិញថាឲ្យតែបោះខ្មោចអត់យកទាំងអស់ណងចង់បានថាមនុស្សយើងលោភណាញាតិញោមណាមិញថាឲ្យតែបោះខ្មោចអត់យកទាំងអស់មកដល់លឺសូដុល្លារ10000យកទៅហ្មងណាអាឡបោះណាមានប្រយោជន៍យើងយកទៅឥឡូវសរុបសេចក្តីមកតាមព្រហ្មញ្ញសាសនាគឺលោកសំដែងអញ្ចឹងតែដល់ពុទ្ធសាសនាបនអត់ចាប់បាច់7ថ្ងៃអត់ចាំបាច់10ថ្ងៃអីទេធ្វើថ្ងៃណាក៏បានដែរញាតិញោមហើយតាមលំអានភិក្ខុមួយអង្គមិញហ្នឹងក៏គេចេះតែនាំគ្នាប្រប់ថ្ងៃទី7ហ្នឹងផងថ្ងៃទី100នោះផងក្រែងលោកតកើតជាសត្វខ្លះទៅអត់ទាន់ងាប់ទេដល់100ថ្ងៃបានវាងាប់ពីសត្វហ្នឹងទៅទៀតតែអញ្ចឹងហ៎ហើយបើតកើតក្នុងឋានសួគ៌ទេវលោកយើងធ្វើបន់ទៅឧទ្ទិសជូនទៅបើបន់នឹងទៅមិនដល់វិលមករម្ចាស់ដើមវិញមែនទេញាតិញោមនឹងអញ្ចឹងសំដែងធរទេសនាប៉ុណ្្នឹងចុះបាន1ម៉ោងហ៎ញាតិញោមបើបាន1ម៉ោងប៉ុណ្្នឹងចុះញាតិញោមរៀងវែងតិចហើយហើយមីក្រូយូយូទៅអត់ឮដូចជាហត់ប្រឹងសំដែងណាមីក្រូអត់ឮទាំងអស់ទៅដូចជាពិបាកនិយាយឥឡូវនេះខ្ញុំបកណ្ណាអាត្មាភាពបានរៀបរាប់សម្ដែងនៅបកណ្ណកធោសង្ខេបខ្លីៗមានប្រមាណប៉ុណ្ណឹងតាក់ទងជាមួយនឹងបុណ្យខួបគម្រប់7ថ្ងៃហើយបុណ្យខួបគម្រប់7ថ្ងៃតាមព្រះពុទ្ធសាសនាលោកសម្ដែងថាត្រូវប្រកបដោយអង្គ6អង្គ6នេះដែលលោកសម្ដែងហៅថាឆលង្កទានអង្គ6អង្គអ្នកប្រកេនមាន3អង្គអ្នកទទួលមាន3ញាតិញោមប្រកេនទានស្អែកហ្នឹងត្រូវមានអង្គ3ណាម្ចាស់បុណ្យទាំងអស់គ្នាអង្គទី1ត្រូវមានសិលទាំងអស់គ្នាម្ចាស់បុណ្យត្រូវសមាទានសិលទាំងអស់គ្នាទាំងកូនទាំងចៅហ្នឹងទៅហើយសមាទានសិលហ្នឹងជាប់1ម៉ោងក៏ដោយ2ម៉ោងក៏ដោយ3ម៉ោងក៏ដោយជាប់មួយនាទីក៏ដោយក៏បានបុណ្យបានអានិសង្ឃគ្រាន់បើជាងអត់ដែរមែនមែនញាតិញោមដូចយើងធ្លាប់លិតទឹកឃ្មុំមកផ្លក់ហ្នឹងក៏ដឹងថាវាឆ្ងាញ់ទីដែរមែនទេវាគ្រាន់បើជាងអ្នកដែលអត់ដែលសុតមិនអញ្ចឹងញាតិញោម
ហើយមានញោមខ្លះថាទេយើងនៅក្មេងចឹងកំនាំគ្នាសមាធិសិលសយរស៊ីបានអាត្មាថាអាចារ្យនឹងនាំចង្រៃហើយតែនិយាយអញ្ចឹងញាតញោមហើយអ្នកសមាធិសិលនឹងចាក់កតុយលេខកាន់ទៅត្រូវទៅទៀតអីនាំអញ្ចឹងនាំអ្នកកាន់សិលចាក់កតុយលេខអស់ឥឡូវណាប៉ិនមិនទេញាតញោមការដែលយើងរក្សាសិលនឹងគឺបានប្រយោជន៍ណាស់ទៅបីនៅរស់ឬក៏ស្លាប់ទៅបានអានិសង្ឃដូចជាមាននុបប្រមាណ500អ្នកណាគេដេញសម្លាប់រត់ដល់ទៅរត់ទៅទៅដល់កដាលព្រៃជួបភិក្ខុមួយអង្គឈ្មោះថាអរញ្ញកថែដល់ឲ្យជួបលោកសួរថាបបិទ្ធព្រះអង្គអ្នកដែលចិត្តស្លាប់មានអីទីពឹងភិក្ខុថាអ្នកទាំងអស់គ្នានឹងនាំគ្នាសមាទានសិលទៅហើយនាំគ្នាសមាទានសិលសមាទានសិលឲ្យបានប្រហែលប្រមាណម៉ោងគេចាប់សម្លាប់ចោលទាំងអស់បានទៅកោតឋានសួគ៌ទាំង500អ្នកហ្នឹងបាន7ថ្ងៃហើយញោមញោមកាន់មកច្រើនឆ្នាំនឹងកោតបានប្រមាណថ្ងៃទេណាញាតញោម7ថ្ងៃឋានទេវតាឯនោះមកយប់មួយថ្ងៃស្មើយើងនេះ100ឆ្នាំហើយចុះដល់7ថ្ងៃឡើង700ឆ្នាំមែនទេញាតញោមអញ្ចឹងវាក្រាន់បើជាងអត់ដែរហើយស្អែកនឹងនាំគ្នាសមាទានសិលទៅបើមិនចេះថាឧកាសៈមយ៉ាងផនទេតាំងចិត្តត្មងទី1មិនសម្លាប់ទី2មិនលួចទី3មិនប្រព្រឹត្តខុសក្នុងកាមទី4មិននិយាយកុហកទី5អត់ផឹកទឹកស្វឹងទាំងអស់តាំងចិត្តតែប៉ុណ្ណឹងសិលកើតមានស្រាច់សិល5ស្រួលអញ្ចឹងញាតញោមអត់ចាំបាច់សមាទានក៏បានដែរណោះដល់ចិត្តចប់ស្រេចទៅលឹងបន្ថយបន្តិចញោមវិញក៏សួរថាសមាទានសិល8ហើយមកសមាទានសិល5វិញយ៉ាងម៉េចដែរញោមញោមនេះក៏ដឹងដែរអត់ហ្នឹងឯងអត់អីទេញោមអាហ្នឹងគ្រាន់តែយើងទៅមុខមកជាហ៊ានថយមកក្រោយពីជាហ៊ានហ្នឹងអញ្ចឹងណាញោមឬក៏ដោយផ្កាឈូកហ្នឹងរៀបរៀងឯងស្រាប់តែខ្ជិបមកវិញមកក៏ប៉ុន្តែបន់នៅតែបានទេសិលអាត្មាបច្ចៈហើយលោកអ្នកប្រាជ្ញលោកបច្ចៈថាអ្នកក្រជីះកង់គង់មានកេថាណាស់អ្នកមានជីះឡានកញ្ចាស់វាមានអីទៅក្រន់បើខរិយាវាធ្វើទៀនគង់មានគេសរសើរសិលខ្ពស់តែស្ទើមិនក្រន់បើទេញោម5ក៏ក្រន់បើតែអត់របរិសុទ្ធមិនចាំបាច់ដល់8ដល់10ទេមែនមែនព្រះអង្គសំដែងថាសិលហ្នឹងអាស្រ័យលើបរិសុទ្ធទេដែលលោកសំដែងថាសីលៈវិសុទ្ធិសិល5ឲ្យតែបរិសុទ្ធឋានសួគ៌ដូចគ្នានិព្វានដូចគ្នាក៏ប៉ុន្តែលោកឧទាហរណ៍ឲ្យចេះអ្នកសិល5ជិះកង់កាចាស់ឲ្យអ្នកសិល8ជិះម៉ូតូទ្រីមសង់ឲ្យដល់តែអ្នកសិល10ទៅគឺជិះសិតលុចស៊ីម៉ាក់សដេស Volvo ឯណោះឲ្យដល់តែសិល4របស់អាត្មានេះជិះយន្តហោះណ៎ណាលឿនជាងគាត់ថាមានន័យថាអានឹងឧទាហរណ៍ថាយើងដើរទៅមុខមួយជំហានហើយយើងថយមកវិញមួយជំហានហ្នឹងអញ្ចឹងណាឧទាហរណ៍ថាដូចផ្កាឈូកនឹងវារៀបរីកអីវាទៅជាបាត់ទៅវិញអាហ្នឹងអញ្ចឹងប៉ុន្តែបុណ្យនៅតែបានអត់ទាស់ទេប៉ុន្តែរៀងយឺតដំណើរបន្តិចជឿអញ្ចឹងណាញាតញោមដូចញោមទៅភ្នំពេញឯងស្រាច់តែឡើងជិះលេចស៊ីហើយស្រាច់មិនដឹងដល់ឃើញអាម៉េចមកជិះកង់កាចាស់វិញវាមិនដល់ពេញទេវាយូរជាងគេជិះលុចស៊ីនឹងបន្តិចណែអាត្មាឧទាហរណ៍អ្នកសិល4ដូចជិះយន្តហោះអញ្ចឹងឃើញទេលឿនណាស់ក៏ប៉ុន្តែកុំភ្លេចថាបើអ្នកបញ្ជាចកោតនឹងមិនច្បាស់លឿនលឿនអញ្ញាតញោមតាមស្រួលចាញ់កង់កាចាស់ហ្នឹងណាយន្តហោះអាងតឯងយន្តហោះវ៉េវទៅភ្លុកកដាលទលេនឹងនៅនឹងគ្មានទៅរួចទេ
ហើយអ្នកលិចស៊ីក៏ចឹងដែរអាងឯងលិចស៊ីបើកអត់មើលគេអត់មើលឯងវេវលិចវេវកាត់បុកគេងាប់នៅនឹងគ្មានទៅមុខរួចទេកង់កញ្ចាស់ឯនេះឈប់បន្តិចធាក់បន្តិចឈប់បន្តិចធាក់បន្តិចមានណាចាប់ទៅដល់ពេញមុនបាត់យ៉ាងណាមិញដំណើរទៅព្រះនិព្វានហ្នឹងមិនទៅដោយជិះអូបមិនមែនទៅដោយជិះទូកមិនមែនទៅដោយជិះឡានមិនមែនទៅដោយជិះអូថំភេកញ្ចាស់ទេគឺទៅដោយសិលមែនទេញាតិញោមហើយសិលហ្នឹងមានសិល5មានសិល8មានសិល10មានសិល4ហើយបើញោមចេះស្ទាត់ក្នុងការរក្សាសិលក្នុងការប្រតិបត្តិសិលហ្នឹងហើយសូម្បីតែសិល5ក៏បានអានិសង្សដែរមែនទេញាតិញោមហើយឆ្ងល់អីសួរលេងលបែងសំសិលហើយលេងលបែងនេះញោមអ្នកសួរឯណាមែនអាត្មាអ្នកនិយាយឯណាសំសិលហើយលេងលបែងសួរតែមានទោសយ៉ាងម៉េចដែរទោសនៃការលេងលបែងទៅតាមកម្រិតរបស់វាឧទាហរណ៍ថាលេងលបែងហ្នឹងអ្នកខ្លះគេថាលេងដើម្បីកំសាន្តមិនដើម្បីយកឈ្នះស៊ីសងអីទេអាហ្នឹងបាបក៏វាតិចតាមហ្នឹងដែរតែបើលេងដាក់លុយលក់មាន់អស់ផ្ទះអាហ្នឹងបាបធ្ងន់រឿងដែលលេងលបែងនេះមិនចំពោះតែអ្នកមានសិលទេញោមមនុស្សទូទៅដែលអត់សិលហ្នឹងក៏បាបដែរមិនចាំបាច់និយាយដល់តែយើងអ្នកមានសិលនោះទេមែនទេញាតិញោមព្រះអង្គសម្ដែងថាលោភោធម្មាណังហេបាបកោលោភនឹងបាបប្រកបណាលោភោធម្មាណังបរិបន្ថោលោភនឹងនាំឲ្យវិនាសប្រកបណាមែនមែនញាតិញោមណាគេថាលេងលបែងកំលោបំសាច់គោក៏សាច់ជ្រូកដែរអាចលេងលបែងកំលោកបំដឹកជ្រូកក៏ដឹកគោដែរលក់ដល់អស់នោះអញ្ចឹងក៏ប៉ុន្តែន័យមួយទៀតនៅក្នុងបរាភវៈសូត្រព្រះអង្គសម្ដែងដែរថាអត្ថៃធុតៈសរាធុតៈអរខធុតៈចយោនរោញោមញោមធ្លាប់ស្ដាប់បរាពេលព្រឹកអត់បរាភវៈសូត្រណាណងហើយនឹងព្រះអង្គសម្ដែងថាអ្នកលេងលបែងស្រីលេងលបែងស្រាលេងលបែងភ្នាល់សត្វទៅនាំឲ្យវិនាសទាំងអស់ហើយវិនាសនៅក្នុងទីនេះវិនាសកុសលមួយវិនាសទ្រព្យសម្បត្តិមួយវិនាសកតយុសមួយនឹងនាំឲ្យវិនាសណាញាតិញោមនឹងអ្នកលេងលបែងទៅខ្ចីលុយគេគេមិនចង់ឲ្យទេខ្លាចអត់មានអីសងមែនទេញាតិញោមអូយើងអ្នកលេងលបែងនេះបជាទៅញោមសួរទេបាទអាត្មាសំដែងសង្ខេបប៉ុណ្ណឹងស្ដាប់បានទេញោមនៅថ្ងៃហើយបន្ទាប់មកទៀតនិយាយពីកិច្ចដែលយើងឧទ្ទិសកុសលហ្នឹងមានប៉ុណ្ណឹងចុះហើយញាតិញោមណាឆ្ងល់ទៀតអាចសួរបានអ្នកដែលបដួចផ្ដើមធ្វើកឋិនអាយ៉ាញោមណាចង់ធ្វើកឋិនដឹងហើយញោមក៏សួរថាបដួចផ្ដើមធ្វើកឋិនបានអានិសង្ឃប៉ុណ្ណាសំខាន់ណាបើហ្នឹងហើយបដួចផ្ដើមទាំងអស់ហ្នឹងញោមចាំស្ដាប់ចាំអាត្មាប្រាប់យេជនីសុខមិឆន្តាទាត់ថ្វាកឋិនជ័យវរង្គតេបតុខាប្រមញ្ញចន្តុទេវេសុមនុស្សេសុអ្នករកាទីណាំងនិជាយន្តិកឋិនទានសេទាំងផលាំងស្ដាប់បានអត់ដឹងថាមិនខ្លះទេយេជនីសុខមិឆន្តាទាត់ថ្វាកឋិនជ័យវរង្គបានន័យថាជនទាំងឡាយណាដែលជាអ្នកឲ្យនៅសម្ពុតកឋិនជនទាំងឡាយនោះរមែងរួចចាក់ទុកក្នុងទេវតានិងមនុស្សផងរួចចាក់ទុកណាញាតិញោមហ្នឹងហើយជនទាំងឡាយណាដែលបានធ្វើនៅសម្ពុតកឋិនជនទាំងឡាយនោះរមែងបានកើតនៅក្នុងឋានសួគ៌ដែលសោយនៅសម្បត្តិទិព្វ10យ៉ាង
សម្បត្តិទឹប10យ៉ាងមានក្លិនទឹបរសទឹបអាហារទឹបអាយុទឹបសម្ផស្សទឹបអត់ចាំបាច់លាបការ៉េមអត់បាច់ចាំថែមម្សៅទេកើតមកគឺស្អាតត្មងញាតិញោមនឹងអានឹងមួយទៀតលោកសំដែងថាអ្នកដែលបានធ្វើកឋិនណារមែងកើតតែក្នុងតកូល2ទេគឺខត្តយៈតកូល1ព្រាមណៈតកូល1ខត្តយៈតកូលអីញាតិញោមខត្តយៈតកូលស្ដាច់ព្រាមណៈតកូលមន្ត្រីតកូលមន្ត្រីអុកញ៉ារដ្ឋមន្ត្រីអីណាហើយញាតិញោមចង់កើតនៅតកូលហ្នឹងអត់ព្រោះនៅហ្នឹងវាសបោនាំគ្នាទៅកើតហ្នឹងទៅនឹងអ្នកដែលធ្វើកឋិនហ្នឹងគឺបានអញ្ចឹងហើយបន្ទាប់មកទៀតអ្នកដែលបានធ្វើកឋិនរមែងបានបួសនៅក្នុងអនាគតជាតិរមែងបានបួសបួសជាភិក្ខុបើបុរសបួសជាភិក្ខុបើភិក្ខុណីបើស្ត្រីបួសជាអេបួសជាភិក្ខុណីមានសម្ពុតត្រៃចៃវរៈកើតឡើងឯងហ្នឹងអញ្ញាតញោមព្រមយកឯងប៉ណ្ណឹងរួចចាក់ទុកទេវតាក្នុងមនុស្សទៅកើតក្នុងឋានសួគ៌ចន្លោះពពុតមួយព្រះអង្គទៅកើតឋានសួគ៌ចន្លោះពពុតមួយអង្គអ្នកធ្វើកឋិនឲ្យសោយនៅសម្បត្តិទឹប10យ៉ាងចុះមកកើតក្នុងមនុស្សវិញមកកើតជាស្ដាច់500ជាតិជាស្ដាច់ប្រកបដោយរតន7យ៉ាងហើយកើតនៅក្នុងតកូលតែ2ទេគឺខត្តយៈតកូលនិងព្រាមណៈតកូលទីបំផុតនឹងបានបួសជាភិក្ខុឬជាភិក្ខុណីនឹងញាតិញោមអនុមោទនីសួរទៀតអត់បើឈប់សួរប៉ណ្ណឹងចោះណាញាតិញោមញាតិញោមអាចសួរបានរាល់ចម្ងល់តាក់ទងជាមួយជីវិតណាញាតិញោមសួរញោមត្រូវចាំថាកឋិនហ្នឹងចេះអាត្មាប្រាប់ឲ្យដឹងឥឡូវញោមសួរមួយទៀតដែរគាត់ថាកឋិនហ្នឹងចាំដល់ធ្វើធំបានគេហៅកឋិនឯងយ៉ាងម៉េចឥឡូវញាតញោមត្រូវថាត្រូវយកអីទៅធ្វើកឋិនសិនណាញាតញោមត្រូវទៅយកអីធ្វើកឋិនញោមខ្លះត្រូវតែមានលុយមួយលានណោះមែនទេកឋិនដែលអាចយកទៅធ្វើកឋិនបានមានតែវត្ថុ3គត់ទី1ស្បង់ទី2សង្ឃគេដីទី3ចៃពោតែ3ហ្នឹងឯងក្រៅពីនោះជាបរិវារកឋិនទាំងអស់អញ្ចឹងញោមមានតែស្បង់មួយក៏កឋិនដែរក៏ប៉ុន្តែកឋិនសម័យនេះគេមិនមែននិយមស្បង់ចៃពោទេដឹងគេនិយមអីឯងញាតិញោមគេនិយមអីគេនិយមលុយមិននិយមបច្ច័យទេបច្ច័យឲ្យនឹងលុយខុសគ្នាបច្ច័យមានតែ4ទេចៃវរៈបណ្ណបាតសេនាសនៈកលៀនភេសជ្ជៈដល់តែលុយមានច្រើនណាស់ឬក៏ប្រាក់នឹងមានច្រើនណាស់រាប់លានរាប់កោតអញ្ចឹងលុយហើយនឹងបច្ច័យមានខុសគ្នាហើយញោមខ្លះបវរណាលោកថាបវរណាបច្ច័យ10000នេះបច្ច័យណាមានដល់10000បច្ច័យមានតែ4ទេញោមបវរណារូបយៈបានមានចំនួន100000ឲ្យទៅជាបច្ច័យ4ចេះវិញបានត្រូវហ្នឹងហើយហើយញោមមិញសួរថាយកទៅធ្វើកើតអត់កើតជាកឋិនអត់កើតញោមមិនបាច់ដល់ទេឥឡូវនេះយើងទិញមកកផ្លែមកស្រាច់តែមានទាំងស្បង់ផងមានជពោផងមានដល់2ដែរណាហើយបើមានលុយថែមប៉ុណ្្នឹងមកលៀនទៀតអាចារ្យរត់ទៅអពេកទៅហើយរត់ទៅសบายចិត្តទៀតទៅហើយពូកឋិនហ្នឹងធ្វើឡើងដើម្បីកឋិនសម័យនេះគឺយើងប្រមូលលុយដើម្បីកសាងបានអាត្មាប្រាប់ញោមញោមបន្តិចកសាងកសាងចោះ
កសាងសមិទ្ធផលនឹងល្អអើយសែនល្អតែកំ plex កសាងចិត្តឲ្យល្អផងមែនទេញាតិញោមកត់ប្រពន្ធណានៃពហិបណ្ណានៃសាលាឆាន់ប្រពន្ធណានៃលោកមិនត្រូវអាចារ្យអាចារ្យមិនត្រូវលោកយាយជីយាយដើមលោកលោកយាយដើមយាយជីល្អទេញោមអត់ប្រយោជន៍ទេពីព្រោះព្រះអង្គសំដែងថាទ្រព្យសម្បត្តិទាំងអស់ខ្សត់តែរបស់ក្រៅខ្លួនមែនមែនអារបស់ក្នុងខ្លួនគឺបុណ្យដែលសំខាន់ជាងគេគឺត្រូវកសាងចិត្តឲ្យល្អបើសិនជាញោមកសាងសាលាកសាងកុដិកសាងវិហារស្អាតឲ្យធ្វើចិត្តឲ្យស្អាតទៀតញោមអើយរត់ទៅវិសេសឲ្យល្អនោះរកអ្វីប្រៀបមិនបានទេមែនមែនដូចប៉ណ្ណឹងចោះកំផែមពេកហត់ណាញាតិញោមណាប៉ណ្ណបើសួរឆ្លើយទៀតណាញាតិញោមនឹងនិយាយពីកឋិនបើណងៃហើយបើមានពេលថ្ងៃក្រោយចាំបាក់ឲ្យសួរមសរីត្រៀមសំណួរឲ្យមានពេលមកសួរចុះមិនបាច់ទេសួរហ្មងណាណងៃញាតិញោមហើយបើញាតិញោមចង់តេឡេហ្វូនសួរកម្មវិធីអាត្មាក៏មានកម្មវិធីសាក់សួរពធដែរប៉ុន្តែខ្លាចប៉ុស្នឹងលឺអត់ដល់ពពវត្ថុនោះវាលឺតិច97លឺដល់នេះណាញាតិញោមអប្សរាលឺប៉ុន្តែអាត្មាដាក់ប៉ុស្ផ្សេងមួយទៀតអានឹងប្រហែលជាលឺអត់ដល់អត់ឯខុស97នឹងតែអាត្មាចាក់នៅខាងតកែវណាអញ្ចឹងអត់លឺដល់នេះឯងឥឡូវហ្នឹងញាតិញោមម្ចាស់បុណ្យអីបានសម្ដែងធម៌ប៉ុណ្ណឹងចាស់ញាតិញោមថ្ងៃនេះបានន័យថាធម៌ចម្រោះចម្រោះបន្តិចឲ្យសុំអសីស្រ័យញាតិញោមផងណាញាតិញោមពីនេះពីនោះខ្លះបោកបញ្ចូលគ្នាមានកឋិនផងមានបុណ្យសពផងមានបុណ្យខួបផងបានច្រើនបុណ្យណាក៏ប៉ុណ្ណេះមកចប់ម្នេះមកចប់មិនដឹងថាចប់ទាំងណាទេចប់ទាំងអេវ៉ាំងហើយមើលទៅណាញាតិញោមឥឡូវខ្ញុំប្រកាសណាអាត្មាភាពសម្ដែងរៀបរាប់ពធមានប្រមាណប៉ុណ្ណឹងហើយមុននឹងបញ្ចប់នៅពធទេសនាដែលបានសម្ដែងរៀបរាប់ប្រមាណប៉ុណ្ណេះក៏សូមប្រមូលនៅមហាបុណ្យមហាកុសលដែលកើតឡើងអំពីធម្មទានអំពីអមិសទានកើតឡើងអំពីទឹកចិត្តជ្រះថ្លារបស់ញាតិញោមពុទ្ធបរិស័ទម្ចាស់បុណ្យលោកតាលោកយាយគ្រប់គ្នាសូមឧទ្ទិសនៅមហាបុណ្យនេះជូនចំពោះនាមដ៏ប្រកាសគឺឧបាសកសង្ឃធីដែលលោកបានទទួលមរណភាពហើយគម្រប់7ថ្ងៃនិងថ្ងៃស្អែកព្រមទាំងពពួកញាតិទាំងអស់នៅក្នុងសង្សារវដ្តនេះសូមលោកបានទទួលនៅចំណែកបុណ្យនេះហើយទៅកើតក្នុងទីសុខឧត្តុង្គឧត្តមសំគូជាភ័យយុភិបតទៅម្យ៉ាងទៀតបុណ្យកុសលក៏ជូនដល់ម្ចាស់បុណ្យគ្រប់គ្នាព្រមទាំងញាតិញោមពុទ្ធបរិស័ទស្រីប្រុសចាស់ក្មេងទាំងអស់ជាពុទ្ធបរិស័ទពុទ្ធមាមកៈជនគ្រប់រូបសូមឲ្យលោកបានសំប្រកបដោយពុទ្ធពោព្រះទាំង4អាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសូមអនុមោទនី